ហ្នឹងហើយអញចុយមកហើយអញណាអូបងអើយ កង់3នេះតាមមែនបងបង បាទ យកកង់3តាមមែនមិញហ្នឹង នោះមួយខ្ញុំនោះចាប់បាននោះខ្ញុំកង់បីទៅធ្លាក់វា អូស្ទាក់ម្នាក់មកផ្លូវ បាក់ផ្លូវហ្នឹងតែមួយទេ បាទ បើកុំមួយបែកទៅរត់ដឹងដល់ណា ផ្លូវតូចតូចច្រើននេះបាក់រោបដល់ ហ្នឹងដូចអាហ្នឹងដូចរុនកដៅស្ទាក់អានោះមកហ្នឹងទៅណារួចមុខក្រោយហើយហើយគ្នានោះឡើងបែកក្បាំងគ្នានោះ នៅម៉ូតូហ្នឹងមែន ណានោះឡើងបាក់ដៃគ្នា បងសុំសួរតិចបងមិញបើដេញទៅដល់ណាដែរបងមិញហ្នឹងដេញយើងដេញជនសង្ស័យទៅដល់ណាបងមិញហ្នឹង ដេញនោះដេញដល់ច្រកតូចច្រកវាចូលសា ច្រកម្ដុំសាសង្ជ័យយើងនេះណាបង បាទ យើងចាស់យើងនេះណា បាទ អឺពេលទៅបើខាត់ភ្លាមភ្លាមបើទៅប្រហែលអ្នកពេលហ្នឹង នោះទៅពីរអ្នកគាត់ហ្នឹង ពីរអ្នក គាត់គាត់គាត់ចាក់ទៅតាមមុខនេះខ្ញុំទៅតាមក្រោយ បាទពេលដែលយើងកាក់សួរនាំហ្នឹងវាមានតដៃតអីហ៎បង វានិយាយចំវាមានគ្នាវា នេះ បាទបង ជីមីហ្នឹងហ៎ បាទបាទបងបាទហ្នឹងខ្ញុំ ខ្ញុំចាំ បាទវាមានតដៃអីមកយើងហ៎បងអាពេលយើងចាប់វាប្រផា ពេលដែលទៅម្នាក់ឯងហ្នឹងវារត់តដៃដោយសារវាមានគ្នាវាម៉ូតូអាមួយទៀតដែលយើងចាប់វាបានហើយបានពួកគាត់មកហើយវាបានវាជិះរត់អញ្ចឹងណា បាទបងបាទបាទបាទបងបាទ តពេលអញ្ចឹងទៅបានគាត់មកហើយបានវាគ្នាវាអាមួយទៀតវាបដោះខ្លួនរត់ទៅអញ្ចឹងសល់ម្នាក់យើងចាប់មកជាមួយនឹងពួកគាត់ហ្នឹងខាងភូមិហ្នឹងអញ្ចឹងចាប់ អូអញ្ចឹងមើលទៅវាមាន2នាក់អញ្ចឹង ពីរនាក់គ្នា ពីរនាក់ ដឹកមកមកចាំនេះមុខនេះមួយនេះហើយទៅពេលអញ្ចឹង អូ បានយើងយកវាមកកន្លែងកាត់ហេតុទៅវិញមកគ្នាវានេះជិះរត់ទៅអាមួយនៅក្នុងហ្នឹងយើងទៅចាប់វានៅគៀនសាទាំងជ័យ ឃើញម៉ូតូវាហ៎បង ម៉ូតូវាដូចជាម៉ូតូពួកសេរីចាស់ដូចម៉ូតូនេះដូចម៉ូតូអាស្មាស់អញ្ចឹងសេរីចាស់ អូអញ្ចឹងមានន័យថាវាមានគ្នាវានៅក្រុមម្នាក់ហើយឡើងទៅយកម្នាក់ ហ្នឹងហើយ ហើយដល់ ហ្នឹងហើយ ពេលមានអ្នកភូមិម្ចាស់បន្ទប់មកស្រែកផ្អែមក៏វាជិះម៉ូតូរត់ទៅមួយទៅ អត់ទេអាមួយហ្នឹងអាអ្នកឡាននេះវារត់ចូលអាប្លោះលើបាយនេះបត់ឆ្វេង បាទ បត់ឆ្វេងគាត់ដេញពីនេះទៅ បាទ ដេញពីហ្នឹងទៅអាគ្នាវាជិះម៉ូតូតាមក្រោយចង់បដោះវាឡើងម៉ូតូអញ្ចឹងប៉ុន្តែដោយសារគាត់នឹងដេញយកដេញដល់អញ្ចឹងដល់ពេលអញ្ចឹងវាអាមួយហ្នឹងវាជិះម៉ូតូគិចមកចេះវិញ បាទ គាត់ដេញទៅខ្ញុំចេញមកផ្ទះខ្ញុំឃើញអញ្ចឹងខ្ញុំដេញទៅអញ្ចឹងដេញអញ្ចឹងគាត់ពាត់មកចេះវិញអញ្ចឹងណា បាទ ហើយទៅចាប់វាបានចាប់វាគៀនសាបានយើងចាប់មកយកវាមកកន្លែងកាត់ហេតុនឹងវិញ បាទអញ្ចឹងវាអត់មានបតាយបតប់អីជាមួយយើងឬក៏រៀងតដៃអីហ៎បងណា វាចង់តដៃដោយសារមុនវងគ្នាយើងតិចហ៎ អូតែម្នាក់ឯងអីចឹងទៅ បាទបាទ បាទហើយក៏បើឯងពេលហ្នឹងបើឯងបដាវាមកឬក៏ឲ្យវាជិះម៉ូតូមក អត់ទេគាត់បដាមក អូក៏បដាមកទុកបីនៅនោះបដា ហ្នឹងហើយនេះខ្ញុំជិះម៉ូតូដួល អូអើបើដួលដែរ ដួល អូដួលប្រផាត់ប្រភិញនៃនៅកន្លែងក្បែរផ្សារសង្ជ័យចាស់យើងហ្នឹង បាទបាទ អូរបួសហីបង អត់អីត្រូវជើងតិចតួច បើឯងអ្នកភូមិនៅនេះដែរមែននេះឃើញមិនបង ខ្ញុំអ្នកភូមិហ្នឹងណា អូ ខ្ញុំអត់និយាយចំគុំពួកវាយូរថាពួក អាសានៅនេះវាអាសាលួចធ្វើសកម្មភាពអីអត់បង វាអាសាដើរមកវាមើលអញ្ចឹងពួកហ្នឹងវានិយាយចំវាឃើញម៉ូតូវាកាច់កម៉ូតូ អូ បន្ទប់គេតនេះវាចូលកោះលួចក្នុងបន្ទប់អញ្ចឹងណា បាទ វាជួបអីវាលួចហ្នឹងហ្មង អូអានេះតង្កដាថ្ងៃមកវាអត់ខ្លាចប្រជាពលរដ្ឋអីអ្នកជួយនៅនេះសោះហ្មង ដោយសារថ្ងៃនេះចូលឆ្នាំចិនយើងស្ងាត់ដែរហ៎ បាទ អញ្ចឹងមកវាហ៊ានធ្វើសកម្មភាព ហើយចេះនៅនេះរៀងមនុស្សអ៊ូអអីដែរក៏ពេលដែលស្រេចទៅក៏នាំគ្នាជួយតាមដូចបងនេះក៏ទីម៉ូតូ បាទបាទ ទីម៉ូតូទៅចាប់វាទៅដល់នោះហ្មងទៅ បាទបាទ អូណាបងប្រយ័ត្នប្រយែងអរគុណទេបងដែលបានជួយដេញតាមខាត់ឲ្យឡើងដួលម៉ូតូនេះយើងឃើញដៃប្រាំងមកក៏គាត់ឡើងកលិតអស់នេះពេលបាទនេះកលិតហ៎បងអូបាច់ចគាទៀតអូបាទដេញតាមចោលឡើងដួលម៉ូតូខ្លួនឯងបាទកលិត បាទបាទបាទខ្ញុំនេះបាទខ្ញុំធ្វើមនុស្សធម៌បាទខ្ញុំជួយគាត់ទៀតនេះពេលមិត្តបាទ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 ធ្វើនេះសកម្មភាពបកគាត់ពេលមិត្តបាទធ្វើមនុស្សធម៌បានជួយគាត់ឲ្យធ្វើបាទជួសជុលស្តុបជួសជុលអីបាទជួយលុយគាត់ទៀតប៉ុន្តែអរគុណในទឹកចិត្តបងបាទបាទបាទអរគុណបងមិញអាជនសង្ស័យមិញហ្នឹងវាធ្វើសកម្មភាពគេដែរបងមិញ តែអត់ទេខ្ញុំមកតខ្ញុំដើរមកដល់វាធ្វើសកម្មភាពលើឃើញស្រីនោះប្រាប់ទៅឃើញវាលោតចុះមករត់រត់ហើយដាក់នៅលើនោះវាប្រាប់ថាជួយចាប់ផងចោល អូស្រីចាប់ស្រីចោលចឹង បាទចោល វាលួចអីគេបង វាចូលក្នុងបន្ទប់រើបន្ទប់គេយកកុំព្យូទ័រចូលឲ្យវាបាទចូលក្នុងបន្ទប់អីដឹងយកទៅបុកគោម្ដងវាមានតែយកទ្រព្យសម្បត្តិដែលមានតម្លៃហ្នឹង តែវាយកបានទេបងមិញហ្នឹង ដឹងយកបានមិនដឹងបើម្ចាស់គេមកតន់វាលូតរត់នោះទៅចាប់បាននោះ តាំងជនទី2មក នោះជន់លើនោះ ជនលើមក បាទម្ចាស់តន់ម្ចាស់គេវគ្គអឺហ្នឹងបានវារត់ មិញវារត់ទៅដល់ណាព្រោះតែយើង អូ ទិញតាម រត់ទៅដល់នោះមកជុំនោះ មកចំវត្តហ្នឹង អត់ទេ ផ្លូវវត្តហ្នឹង ទៅនោះទៅមកជុំដីប្រហែល2 3គីឡូដែរហ្នឹង ពី3គីឡូយើងក៏តាមចាប់ដេញ តាមនឹងចាប់អីបានម៉ូតូគេអ្នកដំណើរគេជួយមកគេឃើញគេដេញក៏មិនទេរត់បាត់ទៀត សេកផ្អើផ្អើចាប់ បាទបាទ ចាប់ក៏មានអ្នកដំណើរអីជួយដេញតាម ជួយ ទៅ បាទបាទ អឺអត់ដែរឃើញមុខវានៅហ្នឹងឯងបង អត់ដែរឃើញអាហ្នឹង អត់ដែរឃើញទេ បាទ។ អើយមិញហ្នឹងបានសាក់សួរឈ្មោះវាឈ្មោះអីហ៎បងមិញ? បើចាប់វាហត់ចង់ងាប់ដឹងបានសួរស្អីបានតែមកថតមុខវាបានតិច ជាបរត់វាយច្រើន។ បាទអេតែធម្មតាពាក្យតែឮតែចោលមួយប្រជាពលរដ្ឋវាតែងតែវាយឯង តែតើថាគឺគ្នាវាវាយច្រើនទេតើថាមួយដៃពីរដៃថា ដៃពីរដៃ គ្នាវាយឲ្យថាខឹងបាត់របស់របរអញ្ចឹងណា ណែអាសាបាត់ទេបង? អូអាសាបាត់ដែរវាឃ្លាតឱកាសថាផ្ទះម្ដុំនោះវាច្រើនតែគ្នាទៅធ្វើការ នេះតាំងកណ្ដាលថ្ងៃវាឡើងទៅចូលទៅយក អូវាហ្នឹងឯងវាបន្លំ វាបន្លំធ្វើដូចវាអ្នកនេះហ្នឹង។ បាទវាបន្លំអាហ្នឹង អានេះភូមិអីគេដែរបង? ភូមិមានជ័យ សង្កាត់អីគេបង? អានេះនៅសង្កាត់ស្ទឹងជ័យទី1 ជ័យទី1ខាងជ័យបងណា។ បាទហើយនេះភូមិមានជ័យ2 បាទហើយចឹងមិញជនសង្ស័យជាមួយជនគ្រោះឥឡូវទៅប៉ុស្បាត់ទេតា? បាទឥឡូវជនរងគ្រោះទៅដាក់ពាក្យបណ្ដឹងហើយ។ ដាក់ពាក្យបណ្ដឹងហើយ។ បាទមក ជនគ្រោះស្រីផងដែរបង? ស្រី ជនគ្រោះស្រីដែរបងណា? បាទ។ អូមានន័យថាដំបងគាត់អត់នៅទេ? បាទ។ គាត់មកវាក់អឺជាមួយ វាក់អឺវាពងរុះរើ បែរជាមកប្រហែលដែរបងដែលមកតន់? មកតន់ដល់មកប្រហែលឃើញចាប់នេះទៅដឹកយកទៅបើខ្ញុំមុននឹងដែរហត់ចង់ងាប់អត់ដឹងមកប្រហែល អីឡើងហត់ ជីបាសាប់ទៅស្ទាំង ជីបាសាប់ទៅស្ទាំងតែបានវាតដៃមួយយើងអីហ៎បង? អត់ដឹងបងអានោះចាប់បានមុនខ្ញុំជីទៅក្រោយបានចាប់វាយកមក ដឹកដាក់ខាង3បាទនេះដាក់ម៉ូតូ បដាវាមក អូបដាមកហ្មងទៅ។ បាទ អូប្រហែលជា2 3គីឡូពីនេះទៅ។ បាទ អូអញ្ចឹងវាលោតមក នេះវាមកពីលើមកវារត់ចេញទៅហ្នឹង។ បាទ ហ្នឹងបានអ្នកធ្វើដំណើរគេនៅនឹងគេជួយបាទកុំឲ្យចាប់វាអត់បានទៀត មិនចាប់អត់បាន ហើយមើលមៀតវាមើល។ បាទ បើនេះមុំហ្នឹងចាប់មិនបានព្រោះអានេះហ្នឹងមកចឹងវាឃើញតែប៉ុណ្្នឹងឯងតែវាអត់យើងអត់បានទេតែវាធ្វើសកម្មភាពយើង។ បាទបាទបានចេះអ្នកភូមិវិញនៅគាត់ជួយចាំម្នាក់ម្នាក់មួយជើង។ បាទបាទ បាទអរគុណច្រើនបង។ បាទបាទអរគុណច្រើន។ បាទហើយនេះពេលមកតនេះតាំងកណ្ដាលថ្ងៃចូលឆ្នាំទី2បនចូលឆ្នាំចិននេះទី2ពេលមកគ្នាបាទជនសង្ស័យនៅមុននេះត្រូវពួកគាត់ប្រជាពលរដ្ឋចាប់បានហើយក៏តាក់ទងខាងសមត្ថកិច្ចឲ្យយកទៅប៉ុស្តិ៍នគរបាលរដ្ឋបាលស្ទឹងជ័យទី1ហើយដើម្បីធ្វើការចាត់ការបាទទៅតាមនីតិវិធីពេលមកតនេះបាទអរគុណពេលមកនេះបានចូលទស្សនាខ្ញុំបាទអញ្ជើញរួមជាមួយនឹងក្រុមការងារសូមបញ្ចប់បិទវីដេអូនៅត្រឹមនេះរកកំហុសខ្វះខាតសូមពេលមកមេត្តាខន្តីភ័យទោសដល់លោកខ្ញុំបាទរួមជាមួយនឹងក្រុមការងារអរគុណខ្ញុំបាទអញ្ជើញសូមបញ្ចប់បិទវីដេអូនៅត្រឹមនេះអរគុណ។